រៀនគូ sleeper ហើយយើងរៀនគូ sleeper ដើម្បីគូ sleeper 1វាបើក sleeper sleeper តោះយើងចុចយក menu នេះគឺ 3D នេះពាក្យថា3D representation of zero design command តោះចុច OKនេះវាគឺពាក្យ scan scan នេះសម្រាប់គូសត្រូវគូសនៅលើប្លង់វា 2D ហើយចង់គូសប្រព័ន្ធមួយប្រព័ន្ធវាជាចតុកោណកែងចុចលើពាក្យចតុកោណកែងបន្តិចហើយឲ្យរើសហើយរៀនប្លង់សិនហើយយើងយកប្លង់ top នេះចុចលើท็อปจังเลยยังมือลองนั่งยังจุดมือไปเลยจุดมือไปเลยตรงยังจะย่ออะไรอยู่ orientation อยู่อยู่ orientation นั่งได้ย่ออะไรท็อปនេះគឺសាស្ត្រមកនេះមក color rectangle នេះចុចនៅវាមកតមកយើងយកទៅទាំងថាទៅ30ហើយ50អូចុចគ្រីនេះគឺបានចាក់តកោនខែមកតមកយើងគូរង្វង់នៅកណ្ដាលតែយើងចង់ទៀតព្រោះវាមិនដឹងរង្វង់វានៅកណ្ដាលគឺត្រូវចុចលើពាក្យ line នេះចុច line វាមានអាស្រ័យព្រួយនោះចុចវាព្រួយហ្នឹងទៅតោះមកយកពាក្យ center line center line នេះជាបន្ទាប់ហើយមានត្រេត្រេនេះបន្ទាប់មកគេចុចលើ cycle សម្រាប់ right let's click នេះតោះនេះអាម៉ៅវាហ្នឹងដាក់ពីលើអាផ្ទាត់ហ្នឹងទៅវាលោតសញ្ញាគាត់លឿនហ្នឹងថាជាលក្ខណៈវាគេចង់បានកាប់ shot មែនដូចយកកាប់ shot ថៃតោះមកចុចគ្រីយើងចង់ឲ្យវាចេញជារឿងចេញជារឿងប្រអប់មួយមានវងកណ្ដាលយើងចុចលើនេះ filter តោះមកចុចលើ extrude boss នេះវាចេញមកយើងចាំមកយើងចង់ it's true វាមកវាអាចរ៉េកន្លែងវាលើនេះចា
ដាក់20មីលីម៉ែត្រ30មីលីម៉ែត្រ40ស្រេចទៅយើងតោះមកចុចគ្រីសហ៊ីនថាក៏បានគ្រីសបានពីយកយើងបានប្រអប់មួយមានច្រឡោះកណ្ដាលខ្ញុំហោកណ្ដាលតែបីបើវល់មើលរៀងវាបានយើងចុចថាចុចលើនេះមានរៃបន្ទុំថប់ Desk មាន View Isometric Dimetric Trimetric Isometric View Isometric ហើយវល់នេះមើលជុំវិញយ៉ាងបានយើងចុចលើអាម៉ៅអាម៉ៅអាម៉ៅកថាអាម៉ៅមួយចុចក្រមឡើងលើចុចក្រមឡើងលើយើងចុចវាអិចចុចវាទៅហើយប្រវល់ម៉ៅទៅវាអាចប្រើចឹងបានហើយយើងចង់ពុះវាពីពុះវាមើលជួយចុចនេះយាស section យោយកពុះលើបានអូខេតោះចុចគ្រីសនេះយោអូខេបន្តមកចាំជួយដើរវិញដើរវិញចុចមានក្នុងបាត់សញ្ញាខ្មៅនេះទៅបានជួបគ្នានៅមេរៀនក្រោយ